ាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននូវព័ត៌មានថ្មីមួយទៀតហើយបាទព័ត៌មាននេះគឺមានចំណងជើងថាមានតែក្រុមហ៊ុនយក្ស2គត់នៅលើโลกដែលមានទ្រព្យសម្បត្តិគឺ1ទ្រីលានដុល្លារសហរដ្ឋអាមេរិកបាទចំនួននេះគឺពិតជាច្រើនមែនទែនហើយមានតែក្រុមហ៊ុន2ទេនៅលើពិភពលោកចង់ដឹងថាក្រុមហ៊ុនអ្វីខ្លះយើងទៅតាមដានទាំងអស់គ្នានេះមិនមែនជារឿងថ្មីទេដែលក្រុមហ៊ុនលំដាប់ពិភពលោកនេះមានតម្លៃទីផ្សាររហូតដល់1ទ្រីលានសហរដ្ឋអាមេរិកដែលមិនមានក្រុមហ៊ុនណាមានទ្រព្យសម្បត្តិច្រើនដូចនេះនោះទេថ្ងៃនេះគឺយើងសូមបង្ហាញអ្នកទាំងអស់គ្នានៅក្រុមហ៊ុនយក្សចំនួន2នៅលើពិភពលោកដែលមានទ្រព្យសម្បត្តិមហិមាដូចទៅខាងក្រោមនេះទី1នោះគឺក្រុមហ៊ុនយក្ស Apple ក្រុមហ៊ុនយក្ស Apple គឺបានហក់ឡើងកាលពីខែសីហាជាមួយនឹងតម្លៃ207.5 ដុល្លារសហរដ្ឋអាមេរិកដែលធ្វើឲ្យក្រុមហ៊ុនសហរដ្ឋអាមេរិកមួយនេះគឺមានតម្លៃនៅលើទីផ្សាររហូតដល់1ទ្រីលានដុល្លារសហរដ្ឋអាមេរិកឯណោះដូចជាការរំពឹងទុករបស់មជ្ឈមណ្ឌលហិរញ្ញវត្ថុ Wall Street ភាគហ៊ុនរបស់ Apple គឺបានកើនឡើងនៅត្រីមាសទី2កាលពីខែសីហាគឺតម្លៃភាគហ៊ុនបានកើនឡើង 3% ដែលនាំឲ្យក្រុមហ៊ុនឈានទៅដល់ 207.05 ដុល្លារសហរដ្ឋអាមេរិកក្រុមហ៊ុន Apple ទាំងមូលគឺមាន4លានបាទសំទោស4829លាន926,000ហ៊ុនដោយតម្លៃហ៊ុនឡើងទៅដល់207ដុល្លារក្នុងមួយហ៊ុនមានន័យថាក្រុមហ៊ុនយក្សរបស់សហរដ្ឋអាមេរិកមួយនេះគឺមានតម្លៃរហូតដល់1ទ្រីលានសហរដ្ឋអាមេរិកឯណោះក្រៅពីផលិតផល iPhone ក៏លេចធ្លោនៅក្រុមហ៊ុន Apple ដែលមានផលិតផលដ៏សម្បូរបែបផ្សេងទៀតជាច្រើនប្រភេទនិងច្រើន model ជាពិសេសគឺ iPad និង Apple Watch ជាដើមបន្ថែមពីនេះទៀតសេវាកម្ម Apple ដូចជា App Store និង Apple Music គឺជាប្រភពចំណូលដ៏ធំផងដែរសម្រាប់ក្រុមហ៊ុនយក្សរបស់សហរដ្ឋអាមេរិកមួយនេះក្រុមហ៊ុនបច្ចេកវិទ្យាផ្សេងទៀតដូចជា Microsoft និង Alphabet គឺជាដែលជាក្រុមហ៊ុនមេរបស់ Google ក៏មិនអាចយកប្រៀបជាមួយនឹង Apple បាននោះឡើយបាទទី2នោះគឺក្រុមហ៊ុនយក្ស Amazonតម្លៃទីផ្សាររបស់ក្រុមហ៊ុន Amazon គឺបានឈានដល់1ទ្រីលានដុល្លារសហរដ្ឋអាមេរិកហើយដូច្នេះគឺបានធ្វើឲ្យក្រុមហ៊ុនធ្វើពាណិជ្ជកម្មតាមប្រព័ន្ធអ៊ីនធឺណិតមួយនេះក្លាយជាក្រុមហ៊ុនធ្វើពាណិជ្ជកម្មឯកជនទី2របស់សហរដ្ឋអាមេរិកដែលមានតម្លៃរហូតដល់1លានដុល្លារបាទសន្ទុះ1លានលានដុល្លារគឺស្មើនឹង1ទ្រីលាននេះបន្ទាប់ពីក្រុមហ៊ុន Apple គឺApple នេះបើយោងតាមសារព័ត៌មាន CNN ចេញផ្សាយឲ្យដឹងកាលពីខែកញ្ញាកន្លងទៅពាក្យហ៊ុននៃ Amazon បានកើនឡើង 72% រហូតដល់កម្រិតខ្ពស់គឺមួយហ៊ុនគឺមានតម្លៃ 2050.50 ដុល្លារសហរដ្ឋអាមេរិកក្នុងនោះការជួញដូរនេះព្រឹកនេះពាក្យហ៊ុនគឺត្រូវការតែតម្លៃ2050.27 ដុល្លារសហរដ្ឋអាមេរិកប៉ុណ្ណោះក្នុងមួយហ៊ុនដើម្បីឈានដល់តម្លៃទីផ្សារ1លានលានដុល្លារសហរដ្ឋអាមេរិកដែលផ្អែកលើហ៊ុនចំនួន447,741,199ហ៊ុនភាគហ៊ុនរបស់ Amazon បានកើនឡើងជាង70%នៅក្នុងឆ្នាំ2018នេះហើយបានកើនឡើងជាទ្វេដងនៅក្នុងរយៈពេល12ខែចុងក្រោយនេះបាទនេះគឺជាក្រុមហ៊ុនយក្សធំធំចំនួន2របស់សហរដ្ឋអាមេរិកបាទដែលទី1នោះគឺក្រុមហ៊ុនយក្ស Apple ដែលយើងតែងតែស្គាល់ហើយទូរស័ព្ទរបស់ iPhone នេះហើយនិងក្រុមហ៊ុនយក្សខាងលក់អីវ៉ាន់តាមអនឡាញនោះគឺ Amazon ផងដែរគឺមាន
តម្លៃហ៊ុនរបស់ភាគហ៊ុននោះគឺខ្លាំងមែនតែនលើ Microsoft ទៅទៀតបាទពេលនេះខ្ញុំបាទសូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា